channel YouTube admin standard ក៏ដូចជា Facebook page admin standard ហើយនៅថ្ងៃនេះ admin standard មានជាអត្ថបទព័ត៌មានថ្មីដែលតកតងទៅនឹងពលករខ្មែរ16នាក់ចំណាយលុយឲ្យមេខ្យល់ឆ្លងដែនខុសច្បាប់ត្រូវទាហានថៃចាប់បានទឹកដីខេត្តបាត់ដំបងពលករខ្មែរចំនួន16នាក់ត្រូវបានក្រុមទាហានឈុតពិសេសរបស់ថៃចាប់ខ្លួនគណៈពេលដែលពួកគេលបបាឆ្លងដែនដោយបានចំណាយក្នុងម្នាក់ចាប់ពី4500បាតដល់9000បាតដើម្បីចូលទឹកដីថៃរកការងារធ្វើដែលខុសច្បាប់ការឃាត់ខ្លួននេះបានធ្វើឡើងត្រង់ចំណុចបាភ្នំកូនដំរីក្នុងភូមិ14ឃុំតាប្រយ៉ាស្រុកតាប្រយ៉ាខេត្តស្រះកែវប្រទេសថៃកាលពីព្រឹកថ្ងៃទី6ខែកញ្ញាឆ្នាំ2021វេលាម៉ោង9ព្រឹកនៅមុនពេលឃាត់ខ្លួនគឺមានពលករខ្មែរចំនួន16នាក់បានលបឆ្លងដែនចូលទៅក្នុងទឹកដីថៃដោយបាននាំគ្នាដើរកាត់បាតាមចំការស្របពេលដែលកម្លាំងទាហានឈុតពិសេសថៃសហការជាមួយនឹងកម្លាំងតម្រួតព្រំដែនកំពុងល្បាតក៏ស្ទាក់ចាប់បានក្នុងនោះមានប្រុស9នាក់និងស្រីបានចំនួន7នាក់ក្រោយការចាប់ខ្លួនពលករខ្មែរបានសារភាពថាពួកគេមកពីខេត្តបន្ទាយមានជ័យដោយបានប្រមូលផ្ដុំគ្នានៅក្នុងបាឃុំល្មៀតស្រុកថ្មពួកដែលមានមេខ្យល់នាំផ្លូវនឹងត្រូវចំណាយបានលុយម្នាក់ចាប់ពី4500បាតទៅដល់9000បាតនឹងត្រូវដើរកាត់ចំការដើម្បីឡើងទៅលើផ្លូវជាតិលេខបា3085ត្រង់ចំណុចបានណាងាមចំណែកលុយកក់បាទគឺបានប្រគល់ទៅឲ្យមេខ្យល់តាំងពីនៅដីខ្មែរម្លេះតែក្នុងគោលដៅទៅធ្វើការនៅបាទទីក្រុងបាងកក8នាក់ខេត្តផាធំថានី3នាក់ខេត្តសមុទ្រប្រកានម្នាក់បាទខេត្តនគររាជសីមា3នាក់និងខេត្តរះយ៉ងចំនួនម្នាក់ក្រោយពេលឃាត់ខ្លួនក្រុមយោធាថៃបានត្រួតពិនិត្យសុខភាពពួកគេទាំងអស់និងបានបញ្ជូនទៅអធិការដ្ឋានតម្រួតស្រុកតាប្រយ៉ាដើម្បីអនុវត្តតាមនីតិវិធីផ្លូវច្បាប់អញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទខ្ញុំឆ្ងល់មែនទែននៅតែឆ្ងល់បងប្អូនបងប្អូនដែលមើលព័ត៌មានទេបាទបងប្អូនដែលស្ដាប់ព័ត៌មានទេនៅថៃកំពុងតែឆ្លងឥឡូវនេះគេកំពុងតែបាតកម្មអញ្ញែអញ្ញៃទៀតនៅថៃយោគេបាតកម្មទម្លាក់នាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចាឲ្យចុះចេញពីតំណែងទៅទៀតហើយបងប្អូននៅតែសម្រុកចូលទៅណាលួចដើរឆ្លងកាត់ចំការមីនណាហើយចុះបើសិនជាដើរទៅជន់មីនមិនទាន់ផ្ទុះណាហើយយើងជន់ទៅផ្ទុះស្លាប់វាយ៉ាងម៉េចទៅណាបងប្អូនបាទគេហាមណាស់នៅតែទៅណាណាបងប្អូនណាបាទអញ្ចឹងតាកតងទៅនឹងព័ត៌មាននេះបងប្អូនសូមចូលរួមចែករំលែកបាទបន្តផងថាឥឡូវនេះចូលអត់បានទេណាថៃចូលអត់បានទេឥឡូវនេះមិនថាចូលទៅក្នុងការងារអីក៏ពិបាកដែរឥឡូវនេះណាបងប្អូនណាបាទហើយសូមបងប្អូនគិតឲ្យវែងឆ្ងាយបើដើរចូលទៅជន់មានផ្ទុះស្លាប់ណាតើគិតយ៉ាងម៉េចណាបងប្អូនអញ្ចឹងតាកតងទៅនឹងអត្ថបទព័ត៌មានក៏មានតែប៉ុណ្្នឹងដែរប្រិមិត្តជាចុងក្រោយ admin ស្តង់ដាសូមជម្រាបលាបាទ